บาดสวัสดีปุกม่ายบ่าวๆทั้งអស់គ្នាបាទសួស្តីសិស្សានុសិស្សទាំងអស់គ្នាបាទវីដេអូមួយនេះគឺជាវីដេអូបង្ហាញពីមុខវិជ្ជាវិទ្យាសាស្ត្រថ្នាក់ទី 5 ចំពោះទី 1 មេរៀនទី 2 ចំពោះទី 1 មេរៀនទី 2 និយាយពី មេរៀនទី 2 ចំណងជើង និយាយពី ការលូតលាស់របស់ក្រពូច បាទ អញ្ចឹង នៅ ក្នុង ចម្ពោះ ទី 1 មេរៀន ទី 2 នេះ ដែរ គឺ មាន សំណួរ 4 ហើយ នឹង លំហាត់ បាទ ណា ត ឥឡូវ ទី 1 ទី 1 គឺ ជា ចូល ឆ្លើយ នឹង សំណួរ ខាង ក្រោម នេះ ចាប់ដើម សំណួរ ទី 1 គឺ សួរ តើ ដូច ម្ដេច ហៅ ថា កុ ទី លេ ដុង ដូច ម្ដេច ហៅ ថា កុ ទី លេ ដុង ខ តើ ការ លូត លាស់ របស់ ក្រពូច មាន ប៉ុន្មាន ដំណាក់ ក តើ ការ លូត លាស់ របស់ ក្រពូច ត្រូវ ការ អ្វី ខ្លះ ខ តើ គ្រាប់ រុក្ខជាតិ ប្រភេទ ខុស គ្នា មាន ការ លូត លាស់ ដូច គ្នា ដែរ ឬ ទេ បាទ អញ្ចឹង គេ សួរ ថា តើ គ្រាប់ រុក្ខជាតិ ប្រភេទ ខុស គ្នា មាន ការ លូត លាស់ ដូច គ្នា ដែរ ឬ ទេ ប្រភេទ ខុស គ្នា មាន ថា ក្រប រុក្ខជាតិ ប្រភេទ ខុស គ្នា មាន ន័យ ថា គឺ ជា ក្រប រុក្ខជាតិ ដែល វា អត់ ដូច គ្នា ដូច ជា មួយ ក្រប ខ្នោ អញ្ចឹង ក្រប ខ្នុល អញ្ចឹង មួយ ទៀត ក្រប ទុរេន អញ្ចឹង ណា អា ហ្នឹង ហើយ គេ ហៅ ថា ក្រប រុក្ខជាតិ ប្រភេទ ខុស គ្នា បាទ អញ្ចឹង សំណួរ មាន ប៉ុណ្ណឹង បាទ តោះ ឥឡូវ ដើម្បី កុំ ឲ្យ ខាត់ ពេល យើង ចាប់ ដើម ឆ្លើយ សំណួរ ឆ្លើយ សំណួរ ហើយ នឹង យើង ឆ្លើយ លំហាត់ តែ ម្ដង បាទ ចម្លើយ ក ដែល ហៅ ថា កុ ទី លេ ដុង គឺ ជា សាច់ គ្រាប់ បាទ គឺ ជា សាច់ គ្រាប់ ឬ ក្លែប សម្រាប់ ផ្ដល់ អាហារ ដល់ ពន្លក កូន រុក្ខជាតិ អញ្ចឹង កុ ទី លេ ដុង គឺ ជា សាច់ គ្រាប់ ឬ ក្លែប សម្រាប់ ផ្ដល់ អាហារ ដល់ ពន្លក កូន រុក្ខជាតិ ចម្លើយ ខ ការ លូត លាស់ របស់ ក្រពូច មាន 3 ដំណាក់ គេសួរតើ ការ លូត លាស់ របស់ ក្រពូច មាន ប៉ុន្មាន ដំណាក់ ហើយ គេ ឲ្យ គេ បាន សួរ ថា គឺ អ្វី ខ្លះ ឯង បាទ បើ គឺ អ្វី ខ្លះ យើង រៀប រាប់ ពី ដំណាក់ ទី 1 ដំណាក់ ទី 2 រហូត ដល់ ដំណាក់ ទី 3 តែ នេះ គេ សួរ តែ មាន ប៉ុន្មាន ដំណាក់ គឺ មាន 3 ដំណាក់ ការ លូត លាស់ របស់ ក្រពូច គឺ មាន 3 ដំណាក់ បាទ ក គេ សួរ តើ ការ លូត លាស់ របស់ ក្រពូច ត្រូវ ការ អ្វី ខ្លះ អញ្ចឹង ចម្លើយ ការ លូត លាស់ របស់ ក្រពូច ត្រូវ ការ ដី មាន ជី ជាតិ បាទ ដំបូង ត្រូវ ការ ដី មាន ជី ជាតិ បន្ទាប់ មក បរិមាណ ទឹក បរិមាណ ទឹក និង ពន្លឺ ព្រះ អាទិត្យ ជា ប្រចាំ បាទ ជា ប្រចាំ ណា អធិស្ឋាន បាទ ជា ចាំបាច់ បាទ ជា ចាំបាច់ បាទ អធិស្ឋាន ណា កន្លែង នេះ បាច់ មាន បាប់ ទេ បាទ អធិស្ឋាន បាច់ គឺ ប ឲ្យ បា ច បន្ត ជា ចាំបាច់ អញ្ចឹង វា ត្រូវ ការ វា ត្រូវ ការ ពន្លឺ ព្រះ អាទិត្យ ផង ហើយ នឹង បរិមាណ ទឹក ជា ចាំបាច់ បាទ អញ្ចឹង វា ត្រូវ ការ ជា ចាំបាច់ អញ្ចឹង ណា បាទ អញ្ចឹង រុក្ខជាតិ គឺ វា ត្រូវ ការ អញ្ចឹង ណា បាទ អញ្ចឹង វា ត្រូវ ការ ជា ចាំបាច់ បាទ អធិស្ឋាន បាទ អញ្ចឹង ការ លូត លាស់ របស់ ក្រពូច ត្រូវ ការ ដី ដែលមាន ជី ជាតិ បរិមាណ ទឹក បរិមាណ ទឹក មាន ថា ត្រូវ ការ ទឹក មក គ្រប់ គ្រាន់ មិន ខ្វះ មិន លើស និង ពន្លឺ ព្រះ អាទិត្យ ជា ចាំបាច់ បាទ អញ្ចឹង ចម្លើយ គ ប៉ុណ្ណឹង តោះ ខ គេ ថា តើ គ្រាប់ រុក្ខជាតិ ប្រភេទ ខុស គ្នា មាន ការ លូត លាស់ ដូច គ្នា ដែរ ឬ ទេ អញ្ចឹង ចម្លើយ គ្រាប់ រុក្ខជាតិ ប្រភេទ ខុស គ្នា មាន ការ លូត លាស់ មិន ដូច គ្នា ទេ បាទ អញ្ចឹង ចម្លើយ មាន ប៉ុណ្ណឹង ណា បាទ ចម្លើយ ចាប់ ពី ក រហូត ដល់ ខ គឺ មាន តែ ប៉ុណ្ណឹង ឥឡូវ យក ចូល ដល់ ឆ្លើយ លំហាត់ តែ ម្ដង បាទ លំហាត់ ទី 2 គេ
គេឲ្យបញ្ជាយើងចូលគូសរង្វង់ជុំវិញអក្សរណាដែលជាចម្លើយត្រឹមត្រូវចូលគូសរង្វង់ជុំវិញអក្សរណាដែលជាចម្លើយត្រឹមត្រូវអញ្ចឹងយើងមើលសំណួរគេសួរតើផ្លែរុក្ខជាតិមានប៉ុន្មានមានគ្រាប់ប៉ុន្មានផ្លែរុក្ខជាតិណាតើផ្លែរុក្ខជាតិមានគ្រាប់ប៉ុន្មានចម្លើយមាន3ក្នុង3ហ្នឹងគឺមានចម្លើយមួយត្រឹមត្រូវចម្លើយកផ្លែរុក្ខជាតិមានគ្រាប់តែ1ខផ្លែរុក្ខជាតិមានគ្រាប់1ឬ2មានគ្រាប់1ឬ2តែប៉ុណ្ណោះកផ្លែរុក្ខជាតិមានគ្រាប់1ឬច្រើនបាទចង់ចម្លើយមួយណាត្រឹមត្រូវបើចម្លើយកត្រូវយើងគូសរង្វង់ជុំវិញចម្លើយកហ្នឹងមកបាទចង់យើងមើលចម្លើយបាទចឹងចម្លើយដែលត្រឹមត្រូវគឺចម្លើយកចម្លើយកគឺផ្លែរុក្ខជាតិមានគ្រាប់1ឬច្រើនមានថាវាមានគ្រាប់1ពេលខ្លះរុក្ខជាតិខ្លះមានរាប់មានគ្រាប់ច្រើនបានសំណួរទី2តើគ្រាប់រុក្ខជាតិមួយគ្រាប់អាចបង្កើតកូនរុក្ខជាតិថ្មីគ្រាប់រុក្ខជាតិមួយគ្រាប់អាចបង្កើតកូនរុក្ខជាតិថ្មីបានប៉ុន្មានដើមបាទបានប៉ុន្មានដើមគ្រាប់រុក្ខជាតិមួយគ្រាប់អាចបង្កើតកូនរុក្ខជាតិថ្មីបានប៉ុន្មានដើមបាទតោះចាប់ដើមទៅមើលចម្លើយបាទចម្លើយកគ្រាប់រុក្ខជាតិមួយគ្រាប់អាចបង្កើតកូនរុក្ខជាតិថ្មីបានមួយដើមចម្លើយកខគ្រាប់រុក្ខជាតិមួយគ្រាប់អាចបង្កើតកូនរុក្ខជាតិថ្មីបាន2ដើមកចម្លើយកគ្រាប់រុក្ខជាតិមួយគ្រាប់អាចបង្កើតកូនរុក្ខជាតិថ្មីបានច្រើនដើមបាទចង់ចម្លើយមួយណាត្រឹមត្រូវបាទគឺចម្លើយកគ្រាប់រុក្ខជាតិមួយគ្រាប់អាចបង្កើតបានកូនរុក្ខជាតិថ្មី1ដើមបាទជាចម្លើយរបស់វាត្រឹមត្រូវចង់យើងគូសរង្វង់ជុំវិញអក្សរចម្លើយកចម្លើយកបានតើឥឡូវយើងចូលដល់លំហាត់ទី3លំហាត់ទី3គឺថាបੰដាគ្រាប់រុក្ខជាតិទាំងនេះតើគ្រាប់រុក្ខជាតិប្រភេទណាប្រភេទមួយប្រភេទណាមួយមានការលូតលាស់ឆាប់ជាងគេបាទអញ្ចឹងយើងមើលគេសួរតើបੰដាគ្រាប់រុក្ខជាតិទាំងនេះតើគ្រាប់រុក្ខជាតិប្រភេទណាមួយមានការលូតលាស់ឆាប់ជាងគេចឹងយើងមើលរូបភាពខាងក្រោមហ្នឹងមករូបភាពទី3យើងមើលមើលរូបភាពទី1គឺគ្រាប់ពោតទី2គ្រាប់សណ្ដែកទី3គ្រាប់ស្វាយទី4គ្រាប់ល្មុតចឹងចម្លើយមួយណាត្រឹមត្រូវបាទចឹងដើម្បីកុំឲ្យខាតពេលយើងមើលបាទចឹងចម្លើយដែលត្រឹមត្រូវគឺចម្លើយគ្រាប់សណ្ដែកបាទចុងខ្ញុំគូសញ្ញាគ្រីសហ្នឹងខ្ញុំគូសញ្ញាគ្រីសហ្នឹងមានន័យថាជាចម្លើយត្រឹមត្រូវរបស់វាគឺគ្រាប់សណ្ដែកគឺជាគ្រាប់រុក្ខជាតិដែលមានការលូតលាស់ឆាប់ជាងគេលឿនជាងគេគ្រាប់សណ្ដែកកាលណាយើងដាក់ត្រាំទឹកតែមួយយប់គឺវារីកដុះបានតែម្ដងតែគ្រាប់ពោតពោតអត់ទេអាចមួយយប់ពីរយប់បីយប់អីយប់មកគ្រាប់ស្វាយទៀតកាន់តែយូរទៀតគ្រាប់ល្មុតក៏ចឹងដែរបាទអញ្ចឹងការលូតលាស់ឆាប់ជាងគេគឺគ្រាប់សណ្ដែកបាទយើងមើលដូចគ្រាប់សណ្ដែកដូចសណ្ដែកបដុះអញ្ចឹងគេបដុះធ្វើទុកគេធ្វើជាសណ្ដែកបណ្ដុះគេបដុះតែមួយយប់គឺដុះឡើងអាចយកលក់បានបាទអញ្ចឹងគឺគ្រាប់សណ្ដែកបាទណាបច្ចៈតោះឥឡូវយើងចូលដល់លំហាត់មួយទៀតគឺការងារស្រាវជ្រាវបាទអញ្ចឹងនៅក្នុងលំហាត់នៅក្នុងមេរៀនហ្នឹងគឺវាមានសំណួរវាមានលំហាត់ហើយនឹងការងារស្រាវជ្រាវបាទអញ្ចឹងយើងមើលក្នុងមេរៀនការងារស្រាវជ្រាវគេឲ្យរូបមកក្តារចោពុះឬកាប់ផ្លែដូងជា2ចំណែកហើយបំពេញឈ្មោះផ្នែកផ្សេងៗនៃផ្លែដូងនោះអញ្ចឹងយើងមើលយើងពុះវាជា2ចំណែកហើយយើងមើលយើងបំពេញមើលតើ
อันนี้อันสบอในคางเกยอ้อนั่งอันนั้นเกยหายจะใส่นี่สบอได้ในคางเกยบังอ้อนั่งอันนั้นเกยหายจะใส่บาดจงยังเมื่อจมไหลบาดสบอได้ในคางเกยบังอ้อนี่คือเกยหายท้าสมบอโดมบาดเจ้ารูปตัวเตี้ยปตัวปีอันนี้เนี่ยใส่ในขนมเนี่ยใส่ขนมสายสายนี่ใส่ขนมสายสายนั่งอันนั้นคือหายท้าสายโดมบาดเจ้าปตัวปีสายโดมเมานี่ตลอดขมายนี่ตลอดขมายจุ่มวิ่งในนั้นตลอดขมายนั้นนั่นก็หายใจประตูปีศาจโดนเมาคือก็หายท่าลุลีโดนบ้านจังลุลีโดนจังประตูปีลุลีโดนเมาคือสัตย์ได้ในขนมลุลีโดนนั้นนั่นก็หายใจเก๋ได้ในขนมลุลีโดนนี้นั่นคือก็หายท่าสัตย์โดนบ้านจังอันในขนมลุลีโดนนั้นคือก็หายท่าสัตย์โดนนะสัตย์โดนเจ้าปะตัวปีในขนมสัตย์โดนที่จะหายใส่คือก็หายท่าตักโดนมาตายขนมสัญญาปลุกเกิดเอาเยื่อบุปผิงดอลตักโดนเลยนะจังสรบมาวิ่งสบอได้ในขังกลางเกี่ยวกับอันนี้ก็หายท่าสมบอโดนตัวปีสมบอโดนสายในขังขนมสมบอโดนนี่คือก็หายท่าสายโดนตัวปีสายโดนเมาคือลุลีโดนตัวลุลีโดนคือสัตย์โดนบาดบางกิสูมวยทิศคือโจดขนมทิศคือตักโดนแต่ดอกบาดนั่งสมโนก่อนะต่อแล้วจะมายังเมื่อสมโนคอมดอกสมโนคอมก็กิสูตาต่อเยื่อบ่อเรียบพอบไว้ระบบสัตย์โดนตาเยื่อบ่อเรียบพอบไว้ระบบสัตย์โดนยังเมื่อวะตาเยื่อบ่อเรียบพอบเอาไว้ระบบสัตย์โดนจังเยื่อบ่อเรียบพอบบานสายโดนยังหกกาดอดสมบ่อโดนยังหกกาดอดลุลีโดนยังหกกาดอนเต้นะบาดจังยังมือจุ่มลายวิ่งบาดจังจุ่มลายคอยังไอบอเรพบานมีนดูจีสัดโดนนึ่งตึกโดนสำรับผักบาดจังจุ่มลายคอคือยังไอบอเรพบานคือมีนสัดโดนนึ่งตึกโดนสำรับผักบาดนั่งจะจุ่มลายในขนมกางอีสระเชียวบาดต่อแล้วในขนมกางอีสระเชียววิมีนรูปหนึ่งมุ้ยหนึ่งรูปขนมหนึ่งมีนตรางมีเดียนต่อแล้วยังต่อติดยังเติมบุ๋มปิงตรางเต็มดองบาดในขนมตรางนี่เกี่ยวยังโจกุสัญญากรีดันเกี่ยวโจกุสัญญากรีขนมจูน่าดาขนมจูน่าดากรอบรกจีดมีนจำนวนคลาบเต่าหนึ่งมีนจำนวนคลาบเต่าจีมุ้ยหนึ่งชั่วโมงรกจีดขนมตารางค้างกล่าวนี่เกี่ยวยังบุ๋มปิงไงบ้านเกี่ยวยังบุ๋มปิงสัญญากู้สัญญากรีบ้านจังเกี่ยวยังกู้สัญญากรีหายอัจฉริยะเดือดสังคมมัดบ้านตอนบ้านดักสัญญากรีฟ้องบ้านจังเกี่ยวยังกู้สัญญากรีจังนี่ยังกู้สัญญากรีกลายนี่จังเกี่ยวยังกู้สัญญากรีบาดจงยังกู้สัญญาครีมาคือยังดักสัญญาครีบาดอัจฉริยะไกลนั่งบันเทิงบาดบาดต่อแล้วยังบันต่อตีบาดอัจฉริยะไกลนั่งได้บาดจงกระดาจูกู้สัญญาครีขนมจูน่าได้ปรับได้ครัวรุกจีดมีนจำนวนคลาบหนึ่งเต้าจีมวยนั้นชั่วโมงรุกจีดขนมตรางค้างกรอบนี่บาดต่อเกี่ยวยังกู้สัญญาครีจงยังเมื่อตีมวยชั่วโมงไอ้เก๋ชั่วโมงดาวเมียนตากรอบวิมีนคลายปีหรือก็คลายตีมวยจังยังกู้สัญญากรีจำกรอบเมียนคลายมวยจังดาวคลายเมียนดาวเมียนนั่นคือเมียนคลายตีมวยเจ๊อ๋อพอต่อมาเตี้ยดาวเทนเอาจังเมื่อดาวเทนเอาตาเมียนคลายเหมือนบาดจังดาวเทนเอาเมียนคลายตีมวยได้จังยังกรีคลายตีมวยนี่มาอ๋อแล้วดาวกรอยยังเมื่อดามกรอยหรือก็ปลายกรอยตามมีนคลาบประมาณกรอยคือมีนคลาบปีบานก็ละห้องตาละห้องมีนคลาบมันละห้องคือมีนคลาบมวยบานคือมีนกรอบนั่นคือมีนคลาบแต่มวยได้นะตัวมอตีพรำดามขนอลดามขนอลดามขนอลคือดามขนอลหรือก็แกหายท่าดามขนาวบานนะจังดามขนอลีมีนกรอบมีนคลายปีนะบ้าน
chong krob vi mien khlai 2 chong khnong chot khnong chamnaom tarang khnong chamnaom tarang nung keu rukchiet da mien khlai 1 keu mien mien thnaot hai nung lohong bat ri ai khnol hai nung kroich keu mien khlai 2 bat ba chong chamla merian nung ko dol ti banchop hai dai hai okun phmai bong pon ngok khnie da ban tam dan tusna meul video channel mui ni hai pasan ba pinh chat nung control video channel ni som complete chuay choich subscribe hai nung rup kandang khang krom video mui ni dambei totuol ban video merian thmai thmai banto bantop tiet ban som okun.